ចឹងណាក៏កូនចៅគេនឹងច្របល់ថាទៅទិសនេះវាចូលប្រឡោះនេះវាចូលព្រៃនឹងទៅអញ្ចឹងណាពុកក៏មើលទិសមើលអីទៅពុកក៏ដឹងថាទិសនឹងគឺទិសខាងកើតឈៀងបន្តិចដូចថាទិសទិសកើតទៅវាឈៀងបន្តិចអញ្ចឹងពុកក៏គាត់ថាអត់អីទេចាំស្អែកស្អែកពេលព្រលឹមចាំរោអ្នកណាទៅជាមួយខ្ញុំឲ្យបាន3 4នាក់ទៅទៅតាក់តម្រៃនឹងយកមកវិញអញ្ចឹងណាដោយសារពុកគាត់គុណគូមើលទៅណាគាត់គុណគូតាមជើងលេខទៅគាត់ថាតម្រៃនោះវាមិនតាន់ទៅណាទេហើយតម្រៃនោះក៏អត់មានអ្នកណាគេចាប់ដែរដូចថាគេមិនបានតាក់យកទៅណាទេតម្រៃនោះវាបោលចូលព្រៃទៅខ្លួនឯងទេបើនិយាយមកថាជើងលេខវាអត់បាត់របស់នោះវាអត់បាត់យល់អត់របស់អត់បាត់ទេអញ្ចឹងដល់ពេលស្អែកឡើងស្អែកឡើងពុកគាត់សម្រាប់បានមួយយប់ព្រឹកឡើងព្រឹកឡើងពុកក៏គាត់ងើបជាមួយកូនគាត់រ៉ូសឺតនឹងទៅជំរឿមានពុកមានពុកយ៉ាបងរ៉ូសឺតបងប្អូនម្ចាស់តម្រៃអូយមើលឃើញបងប្អូនម្ចាស់តម្រៃនឹង3នាក់បងប្អូនម្ចាស់តម្រៃ3នាក់ហើយមានអ្នកនាំដើរព្រៃធម្មតាដើរព្រៃសិតតែមានអ្នកនាំណាគេមានអ្នកនាំព្រៃហ្នឹងគេហៅដូចថាយើងនិយាយថាកាយព្រៃអញ្ចឹងណាអ្នកបកប្រែឬក៏អ្នកនាំផ្លូវហ្នឹង2នាក់ទៅជាមួយដែលគេនាំផ្លូវទៅពុកក៏គាត់ទៅនោះគាត់ក៏ប្រាប់ទៅគាត់ប្រាប់អ្នកដែលនៅផ្ទះនោះទាំងអស់ថាចេះបើយប់ហ្នឹងគាត់យប់ហ្នឹងគាត់អត់មកវិញហ្នឹងហើយមិនបាច់ចាំផ្លូវគាត់ទេអញ្ចឹងណាគាត់ថាមិនបាច់ចាំផ្លូវគាត់ទេបើយប់ហ្នឹងពួកគាត់អត់មកវិញតែបើសិនជាគាត់មកវិញកាប់មន់កាប់ទាឲ្យពួកគាត់ហូបផងអញ្ចឹងណារបៀបប្រាំញ៉ាទុកឲ្យធ្វើម្ហូបធ្វើអីញ៉ាំអញ្ចឹងណាភាសាណាគាត់ក៏ចូលទៅគាត់ក៏ចូលទៅមួយគេទាំងអស់គ្នាហ្នឹងចូលទៅក្នុងព្រៃទៅរកអាដំរីហ្នឹងស្រាប់តែពុកចូលទៅគាត់ចូលចូលចូលដើរនិយាយថាដើរចេះតែដើរទៅលុកលុយព្រៃលុកលុយព្រៃហ្នឹងណាឡើងភ្នំចូលភ្នំឡើងភ្នំចូលភ្នំហ្នឹងណាស្រាប់តែដល់កន្លែងមួយទៅដល់កន្លែងមួយនោះវាមានដើមឈើបាក់វាមានដើមឈើបាក់អាដើមឈើប្រប៉ិនប៉ិនកផ្លូវអាប្រប៉ិនប៉ិនកពូនជើងនោះវាបាក់ត្រេតត្រេតមកចំហៀងចេះវាត្រេតមកចំហៀងណាដល់ពេលអញ្ចឹងទៅកូនម្ចាស់តម្រៃហ្នឹងគេនិយាយថាចេះអាបាក់ហ្នឹងបាក់តាំងពីថ្ងៃដែលបាត់តម្រៃហ្នឹងមកប្រហែលជាតម្រៃហ្នឹងវាដើរជាន់អញ្ចឹងណាប្រហែលជាតម្រៃហ្នឹងវាដើរជាន់ពុកយ៉ាក៏គាត់ថាចេះអត់អីទេបើវាដើរជាន់នៅទៅហ្នឹងស្រួលរោដានស្រួលរោដានវាទេពុកក៏គាត់តម្លាក់គ្រាប់អង្គគ្រាប់អីគេគ្រាប់សណ្ដែកសៀងសណ្ដែកក្រហមពុកគាត់តម្លាក់គ្រាប់សណ្ដែកសៀងនៅទៅហ្នឹងហើយគាត់សូត្រគាត់សូត្រណាគាត់សូត្រអីនៅហ្នឹងរួចក៏ដើរទៅមុខទៀតពុកក៏ដើរនិយាយរួមទៅគាត់ចូលទៅក្នុងព្រៃនោះឆ្ងាយដែរជ្រៅដែរគាត់ចូលជ្រៅមែនទេណាស្រាប់តែពុកហ្នឹងប្រាប់ថាដើរបកក្រោយវិញតោះគ្រប់គ្នាកុំដើរទៅមុខទៀតដើរបកក្រោយទៅកន្លែងដែលបាក់អាបាក់អាបាក់ដើមឈើដែលវាសកាត់វាដើរជន់ហ្នឹងទៅកន្លែងហ្នឹងវិញស្រាប់តែម្នាក់ម្នាក់ទាំងអស់គ្នាឆ្ងល់ថាមិនដើរត្រឡប់ថយក្រោយវិញអញ្ចឹងពុកក៏ដឹងពុកក៏ដឹងណាគាត់ថាដើរបកក្រោយវិញមកស្រាប់តែគាត់ដើរបកក្រោយគ្រប់គ្នានាំនេះដើរបកក្រោយមកកន្លែងដើមឈើដែលបាក់ទាំងអស់ហ្នឹងស្រាប់តែមកដើរដល់ហ្នឹងណាពុកក៏គាត់សួរថាតលៀមត្រឡប់អ្នកដែលចូលព្រៃជនជាតិដើមភាគតិចតើពេលយប់សម្រានមិនធម្មតាអ្នកទាំងអស់គ្នាដូចគេនិយាយរឿងព្រៃខ្លាអញ្ចឹងណាគេត្រូវតែកាច់ធ្នាក់ដេកយល់ទេកូនអញ្ចឹងគេត្រូវតែកាច់ធ្នាក់ដេកហើយអញ្ចឹងជនជាតិហ្នឹងគេថាកាច់ធ្នាក់ក៏បានចងរឹងក៏បានឡើងទៅចងទៅលើដើមឈើក៏បានដែរព្រោះស្រុកសម័យឥឡូវហើយយើងមិនបាច់កាច់ធ្នាក់ក៏បានដែរយើងមានរឹងមានអីហើយអញ្ចឹងឡើងទៅចងរឹងដេកនៅទៅលើក៏បានដែរស្រាប់តែពុកយ៉ាថាអញ្ចឹងយប់នឹងដេកហ្នឹងទៅមិនបាច់ចុះទៅវិញទេព្រោះយប់នឹងតម្រៃមកហើយពុកយ៉ាគាត់មើលច្បាស់កូនគាត់ថាកំភៃយប់នឹងតម្រៃមកវិញហើយចាំមើលតម្រៃយប់នឹងវាមកនឹងវាមកដល់របៀបម៉េចអញ្ចឹងណាវាមកនឹងវាមកដល់របៀបម៉េចចាំមើលសិនណាក៏នាំគ្នានៅចាំនឹងមួយពុកយ៉ាថ្ងៃត្រង់កន្លងថ្ងៃត្រង់កន្លងយំអូនថ្ងៃត្រង់កន្លងយំម្នាក់ម្នាក់ដាំបាយដាំទឹកនៅក្នុងព្រៃនឹងហូបនៅហ្នឹងហូបនៅហ្នឹងមកដល់ពេលដាំបាយដាំទឹកភាសានៅទៅទាំងអស់គ្នាពុកយ៉ាគាត់ដួសបាយមួយចានទៅលៀមត្រឡប់គាត់ចូលព្រៃពុកយ៉ាគាត់នៅកាន់របៀងខ្មែរខ្លះដែរគាត់ក៏រៀបបាយទឹកនំនេះសែនឲ្យពពួកច្រាបព្រៃតបព្រៃតបខ្មោចខ្មោចក្នុងព្រៃហ្នឹងសែនឲ្យគេសែនរួចពុកយ៉ាក៏គាត់ទៅកន្លែងមួយគាត់ទៅឈរនៅកន្លែងមួយអូនពុកយ៉ាគាត់ទៅឈរនៅកន្លែងមួយគាត់ទៅគួចគាត់ទៅគួចត្រែងណាគាត់គួចត្រែងចងកបួយចងកបួយចងកបួយប្រហែលជាលើកក្បាល5 6 5 6ដុំពុកគាត់ចងកបួយគាត់សូត្រដាស់នៅលើរបស់ហ្នឹងដល់ពេលចឹងទៅមានគេសួរថាពុកយ៉ាធ្វើអីកូនគាត់ហ្នឹងក៏ប្រាប់បងរ៉ូសឺទៅប្រាប់ថាពុកគាត់ដាស់តបឲ្យអាស្មៅទាំងអស់ហ្នឹងកើតជាមនុស្សយប់ឡើងវាកើតជាមនុស្សយល់អត់ ដើម្បីវាធ្វើចេញមកដូចតាហ៊ានឬក៏ដូចអ្នកតាឬក៏ដូចអ្នកណាមួយមានដៀងធំចឹងការពារកុំឲ្យមានអ្នកណាគេមកបៀតបៀនគាត់អញ្ចឹងណាបៀតបៀនក្រុមអញ្ចឹងណាពុកក៏ធ្វើចឹងរួចមកពុកពុកក៏គាត់និយាយថាអត់អីទេចាំមើលសិនចាំល្ងាចល្ងាចប្រហែលម៉ោង4ម៉ោង5ហ្នឹងចាំធ្វើពិធីហាយវាហើយសួរថាតម្រៃនឹងមានឈ្មោះហេថាមានតម្រៃគេគេមានឈ្មោះថាមានអើបើមានឲ្យឈ្មោះមកគេឈ្មោះអីឈ្មោះអីអញ្ចឹងណាអូខ្ញុំនិយាយម្លងមួយអ្នកនរគ្នាមុនពេលដែលទៅរោតម្រៃហ្នឹងណាមុនពេលដែលទៅរោតម្រៃហ្នឹងម្ចាស់តម្រៃហ្នឹងគេយកកដឹងកកវាមកដែរអាកដឹងកកគេកដឹងមួយគ្រាប់ទេកដឹងតែមួយគ្រាប់ទេអាគេពាក់នឹងកគេហៅខ្សែកតម្រៃហ្នឹងណាយកមកយកមកជាមួយគ្នាពុកក៏គាត់យកអាហ្នឹងចងជាមួយវល្លិពុកក៏ចងអាហ្នឹងជាមួយវល្លិហើយគាត់ធ្វើបញ្ចូលបញ្ចូលឲ្យវាលឺយល់អត់ស្រួលហាយវាដល់ពេលចឹងទៅពុកក៏គាត់ធ្វើពិធីនៅក្នុងការហៅតម្រៃហ្នឹងមកណាគាត់ក៏សួរពេលដែលគាត់ធ្វើពិធីនៅតោះនេះខ្ញុំនិយាយកន្លែងនេះរៀងភាំងតិចពេលដែលពុកគាត់ធ្វើពិធីហៅតម្រៃហ្នឹងបានប្រហែលជាលើសខ្វះហ្នឹង1ម៉ោងដែលគាត់កំពុងតែធ្វើពិធីហ្នឹងណាគាត់ក៏សួរទៅកាន់ម្ចាស់តម្រៃថាតម្រៃហ្នឹងមានមានអាគមអត់មានអ្នកណាគេបញ្ចុះអាគមឬក៏យើងមានដាក់អីនៅលើតម្រៃហ្នឹងអត់មានបញ្ចុះអាគមអត់និយាយរួមទៅជនជាតិគាត់ថាគាត់អត់បានបញ្ចុះទេតែគាត់បាននិយាយរឿងប្រវត្តិតម្រៃគាត់និយាយរឿងប្រវត្តិតម្រៃហ្នឹងគាត់ថាពីដំបូងឡើយតែពិតតម្រៃហ្នឹងគឺចេះទេបើសួរថាតម្រៃហ្នឹងមានអាគមអីនៅពីលើវាគឺអត់មានទេតែតម្រៃហ្នឹងកាលដែលចាប់កាលដែលចាប់ណាតម្រៃហ្នឹងវាចោះមកស៊ីអំពៅវានៅក្នុងព្រៃទេហើយកាលហ្នឹងវានៅទូចចតុងណាវាចោះមកស៊ីវាចោះមកស៊ីអញ្ចឹងណាអាបងប្អូនប្រជាជនយើងក៏ឃើញអញ្ចឹងណាអូតម្រៃតម្រៃតម្រៃក៏ខ្ទាក់វាបតៈកាឡាយកវាចាប់វាអញ្ចឹងណាក៏គេចាប់បានម្ចាស់តម្រៃនេះគេចាប់បានតម្រៃហ្នឹងគេយកមកចិញ្ចឹមគេយកមកចិញ្ចឹមបានប្រហែល3 4ថ្ងៃដំបូងគាត់ថា3 4ថ្ងៃដំបូងណាតម្រៃហ្នឹងអាសាឃើញភ្លើងដុំភ្លើងមូលមូលដុំភ្លើងមូលមូលណាវាហោះមកកលឹងជើងតម្រៃរហូតបើយើងមើលមកយើងគិតថាភ្លើងព្រាយហើយយើងគិតថាអូភ្លើងព្រាយណាវាហោះមកកលឹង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 ណាគិតថាភ្លើងព្រាយភ្លើងអីហើយដល់ពេលចឹងទៅគាត់ឯងយល់ថាគាត់នឹងក៏និយាយរឿងរ៉ាវពាក់ព័ន្ធជាមួយដុំភ្លើងដុំភ្លើងដែលវិលនៅជុំវិញតម្រៃហ្នឹងណាពុកយ៉ាក៏គាត់យល់ដែរគាត់គិតថាប្រហែលជាព្រាយបើមិនព្រាយទេមរិញគង់វាលដែលវាតាក់តម្រៃហ្នឹងអញ្ចឹងណាពុកក៏គាត់អត់មាត់ទៅយល់អត់ពុកក៏អត់មាត់ទេក៏យប់បន្តិចយប់បន្តិចជនជាតិគេឡើងគេងហ្នឹងគេអត់នៅទេគេអត់នៅក្រោមទេបើទោះបីស្រុកហ្នឹងលេងមានខ្លាក៏ដោយតែគេអត់ដេកក្រោមទេកូនត្រឡប់គេគឺគេអត់ដេកទេអញ្ចឹងគេនាំវាឡើងទៅលើគេចង់រឹងបារ៉ាដេកនៅលើពុកក៏គាត់ឡើងទៅតាមគេហើយពុកយ៉ាក៏អត់ចេះឡើងដើមឈើយល់អត់បានជនជាតិនេះគេជួយទាញចិត្តយោងទៅឡើងទៅដល់លើយល់អត់ឡើងទៅវាមិនខ្ពស់ណាស់ណាទេបើយើងនិយាយទៅ7 8ម៉ែត្រដែរ7 8ម៉ែត្រជាងដែរឡើងទៅផុតនៅខាងលើណាដល់ពេលឡើងផុតទៅខាងលើពុកក៏គាត់នឹងសូត្រសូត្របល័យខ្មែរយើងគេថាបល័យតាក់មុំតម្រៃពុកគាត់សូត្របល័យតាក់មុំតម្រៃហៅមកវើយមកបើគេបកកុំដោយចេះគេបោយកុំតាមចេះគេហាមកុំទៅមានជែកអំពើអ្នករសាម៉ែឪមកស្រុកយើងវិញមកវើយមកពុកក៏គាត់សូត្រហៅបល័យសែបមុនតងហៅមកដល់ស្រាប់តែគាត់សែបមុនតងហៅមកគាត់ងាកសួរកូនគាត់រ៉ូសឺតគាត់សួរអាសឺតគាត់សួរតែអាសឺតហើយចាប់អារម្មណ៍ដូចអញអាសឺតសឺតហើយចាប់អារម្មណ៍ដូចឪឯងគាត់របៀបចឹងថាហើយចាប់អារម្មណ៍ដូចយ៉ាអញ្ចឹងណាបងរ៉ូសឺតនោះគាត់ថាយ៉ាយ៉ានឹងឪគាត់ចេះយ៉ាលិនមានអារម្មណ៍មួយថានៅក្រោមក្រោមដើមឈើនឹងមានមានណាពុកយ៉ាក៏គាត់និយាយចេះហើយមានអារម្មណ៍ដូចអញដែរមែនគាត់ថាមានគាត់ក៏អើតមើលចុះទៅក្រោមតែវាអត់ឃើញអីទេទៅផ្អើលផ្អើលកូនម្ចាស់តម្រៃទៅផ្អើលផ្អើលកូនម្ចាស់តម្រៃអូនឯងនឹងគាត់ផ្អើលអីគាត់ឃើញពស់គាត់ថាពស់ហ่าពស់ថាថ្លាន់ណាស់មើលទៅពស់ពស់ណាចង់ប្រប៉ិនប្រប៉ិនថងសាំងចង់ប្រប៉ិនថងស្ពេត្រូអាថងស្ពេត្រូលាបថ្នាំផ្ទះហ្នឹងគាត់ថាពស់ប្រប៉ិនហ្នឹងក្បាលវាធំណាស្រាប់តែអ្នកនោះវាផ្អើលឃើញពស់អាកូនម្ចាស់តម្រៃហ្នឹងណាវាផ្អើលឃើញពស់វាថាពស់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 តែគ្រាន់តែវាអត់ស្រីខ្លាំងទេកូនម្ចាស់តម្រៃវាអត់ស្រីខ្លាំងវាគ្រាន់តែប្រាប់ថាពស់អញ្ចឹងណាពុកយ៉ាថាសុកព្រៃកុំនិយាយអត់ឲ្យនិយាយទេកុំនិយាយកុំសេកលឺពេក ឃើញនៅស្ងៀមទេធ្លាប់ចូលព្រៃចូលអីដែរគួរដឹងតលៀមត្រឡប់ព្រៃណាស្រុកព្រៃហ៎ស្រាប់តែគាត់ក៏បាត់មាត់ម្នាក់ដែលឃើញពស់នោះគាត់បាត់មាត់បាត់មាត់ណាពុកពុកគាត់មិនមែនឃើញពស់ទេពុកគាត់អត់ឃើញពស់ទេបងរ៉ូសើក៏អត់ឃើញពស់ដែរកូនឯងយល់អត់អត់ឃើញពស់ទេពុកឃើញវល្លិវល្លិតែអ្នកនឹងឃើញពស់ពុកក៏គាត់និយាយជាមួយនឹងបងរ៉ូសើថាអាឌីហ្នឹងណាអាឌីហ្នឹងអាមួយហ្នឹងចានគេច្រើនថាអាឌីអាឌីហ្នឹងឯងចាំមើលដល់ផ្ទះបើមិនឈឺបាក់អាចបើមិនឈឺចាញ់ច្រាបគេទឹកដីនេះវាមិនមែនដីច្រាបទេវាមិនមែនដីច្រាបវាមិនមែនដីច្រាបហើយក៏វាមិនមែនដីស្អីស័ក្តិសិទ្ធិអីដែរតែដីនេះហាដីកន្លែងនេះដីកន្លែងនេះវាមានអ្នកថែរក្សាតែមិនដឹងអ្នកណា។